ខ្ញុំចង់ផ្ដល់ព័ត៌មានឲ្យបងប្អូនមិនមែនផ្ដល់ក្តីសង្ឃឹមคล้ายៗទេព័ត៌មានដែលខ្ញុំផ្ដល់ឲ្យបងប្អូននៅពេលនេះដែលនិយាយពីរងខ្ទេចខ្ទីរងបាក់ស្បាតរងចាប់ផ្ដើមសង្គ្រាមហ្នឹងគឺចាញ់អាមេរិកលាក់នឹងលាក់ឬអ៊ីស្រាអែលគឺវារកម្មចិត្តណាស់សម្រាប់មនុស្សមួយចំនួនដែលជាខុសសនិកអ្នកដែលអាចេធ្លាក់ទឹកតែស្កដែលចង់បៃបហាអាមេរិកចង់បៃបហាលើកចំកើងអ៊ីរ៉ង់ថាអស់ចាមេដឹកនាំផ្ដាច់ការឲ្យប្រហែលនឹងមេដឹកនាំរបស់ខ្លួនដែរហ្នឹងគឺវាអត់ការបញ្យល់បែបនេះគឺវាមិនមែនជារឿងពេញចិត្តរបស់ក្រុមអស់លោកទាំងប្រមាណអ្នកនោះទេប៉ុន្តែបងប្អូនកុំខ្វល់សំខាន់បំផុតបើសិនជាអ៊ីរ៉ង់មានរដ្ឋាភិបាលមួយដែលដឹកនាំដោយប្រជាពលរដ្ឋស៊ីវិលកុំមានការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យសូមជួយបួងសួងបន់ស្រន់ជូនពរពួកគាត់ផងទៅហើយចាំមកដោះស្រាយរឿងលោកត្រាំនិងអ៊ីស្រាអែលរឿងអីតាមច្បាប់អន្តរជាតិតាមក្រោយសំខាន់តើអ៊ីរ៉ង់នឹងមានរដ្ឋាភិបាលនេះឲ្យប្រជាពលរដ្ឋគេរាប់លានអ្នកមានសិទ្ធិមនុស្សប្រជាធិបតេយ្យត្រឹមត្រូវដែលយើងក៏ចង់បានគេក៏ចង់បានអញ្ចឹងយើងបន់ស្រន់ឲ្យគ្នាទៅព្រោះជាពរជ័យអ្នកណាមិនចង់បានប្រទេសមួយដែលរស់នៅក្នុងមលុបសន្តិភាពដែលគ្មានការងើបមួយវាយមួយគ្មានចាប់ដាក់គុកគ្មានសម្លាប់គ្នាដូចសម័យខ្មែរក្រហមនោះអ្នកណាក៏ចង់បានល្អដែរអញ្ចឹងហើយយើងបើយើងធ្លាប់ហែលឆ្លងសង្គ្រាមហេតុអីក៏យើងមិនចង់ឲ្យអ៊ីរ៉ង់ប្រជាពលរដ្ឋគេនៅហ្នឹងយើងមានដែរទៅរស់នៅក្នុងអ៊ីរ៉ង់ណាយើងកាប់ក្នុងដងនៅស្រុកខ្មែរឲ្យតែឃើញអីបន្តិចហ្នឹងតាំងខ្លាចតែប៉ះពាល់ដល់ការផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាខ្លាចគេចាប់មេដឹកនាំខ្មែរក៏បួចដូចនៅដូចកាដាហ្វីឬក៏ដូចនៅវេណេស៊ុយអេឡាអីចេះតែមកដូចថាលួងចិត្តខ្លួនឯងប៉ុន្តែអត់ព្រមកែអ្វីដែលខ្លួនឯងប្រព្រឹត្តខុសអានឹងអត់បានផលទេបងប្អូនយើងចាប់ផ្ដើមមើលសច្ចធម៌ឲ្យប្រកាន់ផ្លូវកណ្ដាលរិះគន់រដ្ឋាភិបាលអាមេរិកខ្លះទៅក៏អត់មានបញ្ហាអីដែរកន្លែងណាគាត់ធ្វើមិនត្រូវលោកតាមធ្វើមិនត្រូវរិះគន់គាត់ទៅចំណុចច្បាប់ចំណុចអីសូម្បីតែប្រជាពលរដ្ឋអាមេរិកអ្នកច្បាប់អាមេរិកក៏គេរិះគន់បានដែរវាមានអាណាគ្រប់គ្រងលោកតាមទាំងអស់ប៉ុន្តែមិនមែនអ្វីដែលគាត់ធ្វើនឹងខុសទាំងអស់ទេដូចខ្ញុំនិយាយចឹងបើរំដោះប្រជាពលរដ្ឋអ៊ីរ៉ង់ឲ្យមានសិទ្ធិសេរីភាពមានប្រជាធិបតេយ្យប្រជាពលរដ្ឋស្គាល់លែងមានគេធ្វើទុកបុកម្នេញអាហ្នឹងក៏ជាអំពើបុណ្យមួយដែរគ្រាន់តែថាអាបុណ្យទៅហ្នឹងគឺវាដូចថាវាគិបសាហាវវាហឹង្សាអីបន្តិចមែនប៉ុន្តែមេដឹកនាំដោយអ៊ីរ៉ង់នេះបើមិនធ្វើធေါ်ក្តៅដោយអាមេរិកហ្នឹងទេគ្មានថ្ងៃដែលប្រជាពលរដ្ឋអ៊ីរ៉ង់ស្គាល់ក្តីសង្ឃឹមដូចរំពេញផ្លូវដូចថ្ងៃមុនអីហ្នឹងធ្វើកើតទេអ្នកណារត់ចោលស្រុកអស់មកដើម្បីគេចផុតពីអាការធ្វើទុកបុកម្នេញហ្នឹងនៅក្នុងនោះមានអ្នកណានិយាយអីបានហើយយើងគួរអាណិតអាសូរគេផងហើយយើងមើលខ្លួនឯងផងតើខ្មែរសប្ងៃហ្នឹងនិយាយអីបានខ្លះនិយាយអីបានខ្លះសប្ថ្ងៃហ្នឹងបញ្ញវន្តនិស្សិតសំងំសុកទាំងអស់ដោយសារអីអាសាច់ជូនខ្លាបណ្នៅស្រុកបានហើយប្រទេសដែលយើងអាសាច់ជូនខ្លាបណ្នៅស្រុកបានបណ្ឌិតដូរខួរក្បាលអីអស់ទៅជាសទៅជាខ្មៅទៅជាអីចេះតែនិយាយការពារជាងនិយាយការពិតនិយាយដោះសារជាងនិយាយដោះស្រាយអីហ្នឹងប្រទេសយើងអាចេកធ្លាក់ទឹកហើយអើស្កតែចប់ហើយវាគ្មានឋានសួគ៌ឋានសុខឯណាទេវាមានតែបរៈលោកទេគឺវាទៅឋានអបជ័យឋាននរកហើយក៏យើងដឹងដែររស់នៅសប្ងៃមកអង្គុយខ្លាចគ្នានិយាយស្អីបន្តិចមិនហ៊ាន share មិនហ៊ាន like ទេបើ share សាររបស់លោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនវិញ share បាច់មេដៃចោលអត់ share តាន់គេនឹងរឿងទៀតគេតាមមើលទៀតថាអ្នកណាខ្លះអត់ព្រម share អញ្ចឹងយូរទៅវាបានអា like និង share បែបគេហៅថា fake អត់ស្មោះត្រង់ប្រទេសកំពុងតែបាត់ដីទៅថៃប្រជាពលរដ្ឋរងកម្មស្ទើរតែដូចថាវាហួសប្រមាណយើងនាំគ្នាទៅ click like ចម្រៀងដែលលោកហ៊ុនសែន share រាប់សែន like and share យើងសួរថាតើនេះគឺជា like and share ស្មោះត្រង់មែនទេកំពុងតែជួយចាប់រឿងថៃដែលឈ្លានពានយើងបាត់ដីយើងមកអង្គុយសបាយ RH ស្ដាប់ចម្រៀងតើប្រជាពលរដ្ឋទាំងអស់នេះគឺជាអ្នកគ្រប់គ្រងដ៏ស្មោះត្រង់ឬក៏ជាអ្នកគ្រប់គ្រងដោយការភ័យខ្លាចហើយយើងគិតខ្លួនឯងអ្នកគ្រប់គ្រងដោយការភ័យខ្លាចហ្នឹងតែពេលមានការអីរត់ចោលគ្នាអស់ហើយឥឡូវហ្នឹងចេះតែ share ចេះតែ like ចេះតែនិយាយយកបងទៅដើម្បីឲ្យតែពេលតែមានរឿងអីប្រុចរត់ទៅលឿនជាងគេតែម្ដងចោលមេចោលកោយហ្នឹងតែម្ដងអាហ្នឹងហើយដែលជាគ្រោះថ្នាក់មួយសម្រាប់គណៈបកកណ្ដាលអំណាចដែរប៉ុន្តែខ្ញុំជឿថាការដូររបៀបដឹកនាំរដ្ឋយើងនឹងមកប្រែប្រួលឲ្យមានសាមគ្គីជាតិខ្មែរផ្សះផ្សាជាតិទៅកុំងើបមួយវាយមួយកុំទៅរករឿងអ្នកដែលនិយាយតាមបណ្ដាញសង្គម Facebook បើរករឿងគេដោយទាំងបាក់ខ្លួនឯងផងអត់អីទេរករឿងចាប់តាគេដាក់គុកដោយសារតែគេនិយាយខ្ទាស់កំណត់ខ្លួនឯងបើកំណត់ក្រុមខ្លួនឯងនឹងនិយាយជេរបន្តិចអ្នកណាក៏បានដែររិះគន់អ្នកណាចង់សម្លាប់អ្នកណាក៏អត់មានបញ្ហាជាប់គុកជាប់ច្បាប់អីដែរខ្ញុំមិនចង់ឲ្យអ្នកណាជាប់គុកជាប់ច្បាប់ទេការបញ្ចេញមតិគឺជាសិទ្ធិសេរីភាពស្របច្បាប់ប៉ុន្តែអត់ចង់ឲ្យអនុវត្តស្តង់ដារ2ព្រោះអីអំពើទាំងអស់ហ្នឹងវាធ្វើឲ្យប្រជាពលរដ្ឋកាន់តែក្តៅក្រហាយបាទបងប្អូនត្រឹមប៉ុណ្ណឹងរសៀលណាស់ទៅហើយនៅឯប្រទេសកម្ពុជារាត្រីសួស្តីសម្រាប់បងប្អូននៅទីក្រុងឡុងបិចប្រហែលជាសម្រាប់លក់មុនខ្ញុំអស់យូរហើយព្រោះអីម៉ោង12រំលងអាត្រាទៅហើយអញ្ចឹងខ្ញុំសូមការផ្សាយប៉ុណ្ណឹងជួបគ្នានៅយប់នេះនៅឯប្រទេសកម្ពុជាម៉ោងប្រហែល9 9កន្លះយប់ទៀតហើយនៅឯឡុងបិចម៉ោង7ឬក៏7កន្លះព្រឹកបាទសូមអរគុណច្រើនសូមជម្រាបលាបងប្អូនរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនពេលដែលខ្ញុំប្រើពាក្យឈ្លានពានមានបងប្អូនយើងនៅតាមបណ្ដាញសង្គម Facebook ដែលជា fan របស់ខ្ញុំដែរហ្នឹងតែតាមដានការផ្សាយរបស់ខ្ញុំថាខ្ញុំនិយាយពីថាអាមេរិកឈ្លានពានដែនអធិបតេយ្យរបស់អ៊ីរ៉ង់គឺមិនត្រូវទេព្រោះអីបើថៃឈ្លានពានដែនអធិបតេយ្យរបស់ខ្មែរអានឹងត្រូវព្រោះថៃវាយហើយដណ្ដើមយកដីខ្មែរទៅកាន់កាប់ឯអាមេរិកវិញវាយអ៊ីរ៉ង់មិនបានចូលទៅប៉ុនប៉ងយកដីអ៊ីរ៉ង់មកកាន់កាប់គ្រប់គ្រងទេដូច្នេះនេះគឺគេមិនហៅថាឈ្លានពានទេអានឹងតាមការបកស្រាយរបស់គាត់ទេណាបងប្អូន
ក៏ប៉ុន្តែខ្ញុំមែនតើខ្ញុំស្ដាប់ការផ្ដល់យោបល់ដែរប៉ុន្តែពាក្យឈ្លានពានគឺជាការរំលោភបំពានមិនមែនបានន័យថាជាការទៅដណ្ដើមព្រោះនៅក្នុងអំពើឈ្លានពានហ្នឹងបានន័យថាម៉េចគឺយើងឈ្លានពានដែនអធិបតេយ្យរបស់កម្ពុជាឧទាហរណ៍យក F16 ចូលបាញ់ផ្លោងចូលដែនអធិបតេយ្យកម្ពុជានឹងគឺជាអំពើឈ្លានពានដែនអធិបតេយ្យកម្ពុជាហើយមិនចាំបាច់តែមកគ្រប់គ្រងដីក៏វាជាអំពើឈ្លានពានដែរព្រោះយើងឈ្លានពានចូលក្នុងដែនសមត្ថកិច្ចនៃប្រទេសមួយដោយរំលោភរដ្ឋធម្មនុញ្ញនៃអង្គការសហប្រជាជាតិរំលោភរដ្ឋធម្មនុញ្ញរបស់អាស៊ានរំលោភច្បាប់អន្តរជាតិផ្សេងៗនៅក្នុងការមិនអាចឈ្លានពានរំលោភដែនអធិបតេយ្យរបស់ប្រទេសដទៃដូច្នេះពាក្យឈ្លានពានមិនមែនបានន័យថាតើតែទៅយកដីគេបានហៅតែឈ្លានពានទេគឺយើងរំលោភច្បាប់អន្តរជាតិចូលក្នុងដែនអធិបតេយ្យប្រទេសដទៃគឺមានពាក្យថាឈ្លានពាននឹងហើយប៉ុន្តែវាខុសគ្នាត្រង់ថៃឈ្លានពានកម្ពុជាគឺបំណងចង់បានដីកម្ពុជាយកទៅគ្រប់គ្រងកម្មសិទ្ធិផ្ដាច់មុខអីឬក៏របស់ខ្លួនអាមេរិកឈ្លានពានប្រទេសអ៊ីរ៉ង់ក្នុងន័យថាទៅរំដោះរបបនេះឲ្យផុតពីរបបផ្ដាច់ការប្រគល់ជោគវាសនានៅក្នុងការគ្រប់គ្រងប្រទេសឲ្យប្រជាពលរដ្ឋអ៊ីរ៉ង់ជាអ្នកគ្រប់គ្រងហើយអាមេរិកមិនមានបំណងកាត់ដីកាត់ទឹករបស់អ៊ីរ៉ង់យកទេប៉ុន្តែពាក្យនេះនៅតែឈ្លានពានដដែលទេគឺក្នុងន័យថាអាមេរិកក៏បានរំលោភរដ្ឋធម្មនុញ្ញរបស់ខ្លួនឯងដែរក្នុងការដែលទៅរំលោភដែនអធិបតេយ្យរបស់ប្រទេសអ៊ីរ៉ង់រំលោភធម្មនុញ្ញនេះគឺដោយសារតែមិនឆ្លងសភាក៏ប៉ុន្តែឥឡូវនេះសភារបស់អាមេរិកហ្នឹងក៏បានបោះឆ្នោតរួចទៅហើយថាបើវាយអ៊ីរ៉ង់បន្តទៀតក៏មិនចាំបាច់ឆ្លងសភាដែរធ្វើត្រូវក៏ប៉ុន្តែអាការធ្វើត្រូវនេះគឺនៅពេលដែលវាយអ៊ីរ៉ង់រួចទៅហើយទេគឺអ្វីអង្គទៅជាបាយការប្រព្រឹត្តខុសគឺវាកាត់ឡើងទៅហើយបងប្អូនសួរថាចោះហេតុអីបានជាមកចោទអាមេរិកថាប្រព្រឹត្តខុសខ្ញុំនិយាយអំពីរដ្ឋធម្មនុញ្ញខ្ញុំនិយាយអំពីគោលការណ៍របស់អង្គការសហជីវជាតិនៅក្នុងការមិនរំលោភដែនអធិបតេយ្យរបស់ប្រទេសនីមួយព្រោះអីមានច្បាប់ការពារអញ្ចឹងនៅក្នុងន័យថាអាមេរិកហើយនិងអ៊ីស្រាអែលឈ្លានពានអ៊ីរ៉ង់គឺជាការឈ្លានពានប៉ុន្តែសំណួរដែលសួរទៅវិញថាតើការឈ្លានពាននេះគឺជាការដែលធ្វើឲ្យប៉ះពាល់សន្តិភាពពិភពលោកដែលមិនអាចជួសជុលបានឬក៏ជាការស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យក្នុងតម្លៃណាមួយដើម្បីឲ្យប្រជាពលរដ្ឋអ៊ីរ៉ង់រាប់លានអ្នកបានស្គាល់ដង្ហើមខ្យល់អាកាសនៃប្រជាធិបតេយ្យរួចផុតពីការដឹកនាំបែបផ្ដាច់ការដែរឬទេអញ្ចឹងយើងត្រូវថ្លឹងថ្លែងរវាងការរំលោភច្បាប់អន្តរជាតិរំលោភធម្មនុញ្ញរបស់សហរដ្ឋអាមេរិកឬក៏រំលោភគោលការណ៍សន្តិភាពពិភពលោកអីក៏ដោយវាជាការពិតបើយើងមើលឲ្យជាក់ស្ដែងគឺអាមេរិកបានប្រព្រឹត្តខុសនឹងច្បាប់អន្តរជាតិនៅក្នុងន័យថាទៅចូលឈ្លានពានក្នុងដែនអធិបតេយ្យរបស់ប្រទេសមួយក៏ប៉ុន្តែបើយើងគិតឲ្យមែនតើអ្នកដែលការពារចំហអាមេរិកក៏គេមានអំណះអំណានរបស់គេដែរថាតើការឈ្លានពាននេះដែលស្រុកមួយអត់ដែលមានអីសោះជាស្រុករក្សាសន្តិភាពប្រជាពលរដ្ឋគេសបោសបាយរដ្ឋាភិបាលគេបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌គេអត់ដែលរំលោភសិទ្ធិមនុស្សគេអត់ដែលបំផ្លាញប្រជាធិបតេយ្យគេអត់ដែលបង្កទុកវេទនាណាមួយដល់ពិភពលោកគេមិនដែលគំរាមកំហែងប្រទេសអាមេរិកថាត្រូវតែចុះនរកហើយនឹងធ្វើយ៉ាងម៉េចដើម្បីសម្លាប់ជនជាតិអាមេរិកឬក៏អ្នកណាមួយដែលប៉ះពាល់នឹងនិយាយទៅឲ្យតែប្រយោជន៍អាមេរិកគឺប្រទេសនោះនឹងរករឿងអីអញ្ចឹងទៅចុះបើសិនជាប្រទេសមួយដែលអត់ដែលមានបញ្ហាអីសោះអ្នកណាទៅធ្វើប៉ះប្រទេសហ្នឹងគេច្បាស់ជាថ្កោលទោសងាប់ហើយយើងមិនបាច់ចាំតែមើលអីយើងគ្រាន់តែមើល Greenland ដែលជាប្រទេសមួយគ្នាសុំតែសុខអត់ដែលមានបកផលវិបាកអីសោះប៉ុន្តែអាមេរិកមើលឃើញថា Greenland នេះណាគឺជាទីតាំងភូមិសាស្ត្រយោធាដ៏សំខាន់សម្រាប់អាមេរិកទប់ទល់នឹងឥទ្ធិពលរបស់ចិននិងរុស្ស៊ីនៅក្នុងការដែលបើមានសង្គ្រាមមានអីកើតឡើងបើ Greenland នេះជាមូលដ្ឋានទ័ពរបស់អាមេរិកគឺជារឿងមួយដែលអាមេរិកមានព្រៀបទៅលើសង្គ្រាមបើមានពាក់ព័ន្ធនឹងចិននិងរុស្ស៊ីអីអញ្ចឹងគ្រាន់តែអាមេរិកស្រឡាញ់ចង់បានបែបហ្នឹងអត់ទាន់បានទាំងយកផងគឺប្រទេសជុំវិញពិភពលោកគេនាំគ្នាថ្កោលទោសហើយប្រទេសនិយាយទៅជាទូទៅគេគិតថាមិនសមស្របសូម្បីតែប្រជាពលរដ្ឋអាមេរិកខ្លួនឯងក៏គិតថាមិនបានទៅយក Greenland ប៉ុន្តែប្រជាពលរដ្ឋអាមេរិកសប្តាហ៍ថ្ងៃនេះណាមិនពេញចិត្តនៅក្នុងការរំលោភរដ្ឋធម្មនុញ្ញអាមេរិកមែនមិនពេញចិត្តនៅក្នុងការដែលរំលោភច្បាប់អន្តរជាតិដែលអីពិតមែនក៏ប៉ុន្តែក៏នៅតែមានប្រជាពលរដ្ឋច្រើនណាស់ដែលទទួលយល់ព្រមថាមេដឹកនាំរបស់ប្រទេសអ៊ីរ៉ង់នេះគួរតែគំតិចអញ្ចឹងហើយគាត់ថាវិធីគំតិចហ្នឹងវាស្ដាប់ទៅវាគ្រុតគ្រាតែប៉ុណ្្នឹងឯងប៉ុន្តែប្រជាពលរដ្ឋអាមេរិកស្ទើរតែ 100% យល់ស្របគ្នាថារបបដឹកនាំរបស់អ៊ីរ៉ង់នេះសំតែរលាយទេសំតែរលាយបើយើងធ្វើការស្ទង់មតិគឺមនុស្សស្ទើរតែទាំងអស់ដែលជាជនជាតិអាមេរិកនឹងយល់ស្របថារបបអ៊ីរ៉ង់នេះបើអត់មានល្អជាងមាននឹងជាទូទៅគំនិតជាទូទៅប៉ុន្តែរបៀបនៅក្នុងការកំតិចឬក៏ចូលទៅក្នុងដែនអធិបតេយ្យរបស់អ៊ីរ៉ង់គឺជាការប៉ះពាល់ដល់ច្បាប់អន្តរជាតិប៉ះពាល់ដល់រដ្ឋធម្មនុញ្ញរបស់ប្រទេសអាមេរិកហើយក៏រងការជំទាស់របស់គណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងយ៉ាងសម្បើមដែរហើយគឺគេមានសិទ្ធិជំទាស់អញ្ចឹងមែនហើយព្រោះអីគណៈបកប្រឆាំងបើឃើញគណៈបកកណ្ដាលអំណាចរបស់លោកត្រាំធ្វើដូច្នេះហើយមិនតវ៉ាអីសោះបានន័យថាចូលសងគណៈបកសាធារណរដ្ឋអញ្ចឹងប្រជាពលរដ្ឋគិតថាដូចដដែលអញ្ចឹងមានអីប្លែកបោះឆ្នោតឲ្យគណៈបកប្រឆាំងទៅអីអាណត្តិក្រោយក៏ប៉ុន្តែគណៈបកប្រឆាំងក៏គេមានអំណាចរបស់គេសមស្របដែរគេថា
គេមិនគ្រប់គ្រងរបៀបដឹកនាំផ្ដាច់ការទេប៉ុន្តែក៏គេមិនគ្រប់គ្រងការដែលទៅចូលរំលោភដែនអធិបតេយ្យរបស់រដ្ឋដទៃដែរព្រោះវាធ្វើឲ្យអាមេរិកមើលទៅដូចជាបងធំប៊ូលីគេឲ្យប្រព្រឹត្តខុសច្បាប់ខុសទម្លាប់អញ្ចឹងវាធ្វើឲ្យខូចឈ្មោះអាមេរិកនៅលើឆាកអន្តរជាតិជាន័យច្បាប់ជាន័យទម្លាប់អាមេរិកខូចឈ្មោះប៉ុន្តែជាន័យបងធំជាន័យដែលអ្នកដែលមានអំណាចអាចបង្ក្រាបអ្នកណាម្នាក់ដែលផ្ដាច់ការហើយកុំក្អកគឺអាមេរិកខ្លាំងដែរនិយាយទៅខ្លាំងផ្នែកសភាវុធយោធាបែបអំពើហិង្សានិងការបង្ខំគឺអាមេរិកធ្វើបានមកដល់ម៉ោងនេះលោក Pete Hegseth ដែលជារដ្ឋមន្ត្រីក្រសួងសង្គ្រាមបានប្រកាសជាឲ្យរឹកថាវាយគ្នាជាមួយអ៊ីរ៉ង់កុំនិយាយអំពី fair play បងប្អូនដឹង fair play យ៉ាងម៉េចទេ fair play ហ្នឹងគឺការលេងទៅតាមក្បួនតាមខ្នាតបានន័យថាវាយអត់ដោះកញ្ញបោចសក់ទេអត់ខំតិចដូចលោកម៉ៃថៃសិនទេហើយគឺយើងគឺថាអត់មានមកដាក់ខ្នាយដាក់ស្អីដែកអីមុតឬក៏បាញ់pepper spray ដែលថាអីអាថ្នាំបាញ់ឲ្យកាហាយភ្នែកអីហ្នឹងអត់ទេយើងត្រូវលេងពពាក fair play បានន័យថាបើបាល់វិញកុំច្រានកុំរុញកុំទាញគេកុំប៉ែងជើងគេកុំធ្វើអីប្រេះគឺយើងលេងតាមបច្ចេកទេសសុទ្ធសាធតែលោក Pete Hegseth សិតដែលជារដ្ឋមន្ត្រីក្រសួងសង្គ្រាមគាត់ថាអត់មាន fair play ទេអត់មានលេងតាមគោលការណ៍ជាមួយអ៊ីរ៉ង់បានទេព្រោះអ៊ីរ៉ង់ខូចយូរហើយអញ្ចឹងគោលការណ៍របស់អាមេរិកចាត់ការអ៊ីរ៉ង់នេះគឺអ្នកណាថាអីថាទៅគឺបើមិនចាត់ការបែបហ្នឹងអ៊ីរ៉ង់នឹងមិនរលាយទេមេដឹកនាំផ្ដាច់ការនេះនឹងនៅឡើងចាងមួយជីវិតតកូនតចៅទៅទៀតដូច្នេះក្នុងន័យនេះគឺជាការកាច់ធ្មង់មេដឹកនាំផ្ដាច់ការអ៊ីរ៉ង់និងមេដឹកនាំផ្ដាច់ការនៅទីផ្សេងទៀតនៅលើពិភពលោកដូចឃើញលោកប្រធានាធិបតីរបស់ប្រទេសវេណេស៊ុយឡាចាប់ក៏បួចយកមកកាត់ទោសនៅញូវយ៉កធ្វើម្ដងដោយទាំងភរិយាគាត់ផងអីចឹងទៅលោកម៉ាឌូរ៉ូនោះមិនឃើញទេណាអញ្ចឹងអាមេរិកចង់បង្ហាញថាផ្លូវកាត់ក៏ទៅបានដែរសំខាន់តើម៉ោងនេះបងប្អូនសាកគិតទៅមើលមានប្រទេសប៉ុន្មានថ្កោលទោសសកម្មភាពរបស់អាមេរិកមានប្រទេសប៉ុន្មានយើងអត់មានផងសូម្បីតែកម្ពុជាយើងដែលថៃឆ្លៀនពៀនយើងនេះមិនទាំងហ៊ានថ្កោលទោសអាមេរិកផងហ្នឹងឲ្យប្រទេសហ្នឹងសម្របសម្រួលគ្នាទៅរកវិធីកដាលទៅចរចាគ្នាអីទៅឃើញសូម្បីតែដឹងថាអាមេរិកប្រព្រឹត្តខុសច្បាប់ខុសទម្លាប់មិនហ៊ានថាព្រោះអីត្រូវការពឹងអាមេរិកតាមពិតគួរតែមានភាពក្លាហាននិយាយទៅថាមិនគ្រប់គ្រងអំពើឆ្លៀនពៀនរដ្ឋដែនអធិបតេយ្យរបស់ប្រទេសដទៃក៏ប៉ុន្តែក៏លើកទឹកចិត្តឲ្យប្រទេសហ្នឹងដឹកនាំប្រទេសកុំឲ្យតាមរបៀបប្រជាការពេកកុំឲ្យសម្លាប់ប្រជាពលរដ្ឋយ៉ាងរង្គាលនិយាយទៅគឺនៅអ៊ីរ៉ង់នេះគឺនៅរស់អវជ័យធ្វើបាបធ្វើទុកបុកម្នេញគេណាស់ចឹងបានពិភពលោកអត់មានអ្នកណាម្នាក់មានសមានចិត្តជាមួយនឹងអ៊ីរ៉ង់ខ្លាំងទេគេបន់ឲ្យតែខ្ទេចដែរទេដើម្បីកសាងឲ្យប្រទេសនេះគ្មានបរមាណូកុំគម្រាមកំហែងដល់ប្រទេសមជ្ឈិមបូព៌ាអញ្ចឹងទៅអញ្ចឹងសរុបសេចក្តីមកវិញគឺជាអិរិយាបថរបស់ប្រទេសនោះឃើញទេបើសិនជាប្រទេសដែលមានសុខសន្តិភាពមែនតើមានការគោរពសិទ្ធិមនុស្សមានស្អីសុខដុមរមនាជាមួយគ្នាមិនធ្វើទុកបុកម្នេញប្រជាពលរដ្ឋមិនធ្វើទុកបុកម្នេញបពប្រឆាំងមិនចាប់គេដាក់គុកតាមអំពើចិត្តមិនសម្លាប់គេតាមអំពើចិត្តមិនកាត់ក្តីទាំងអយុត្តិធម៌ប្រទេសនោះគ្មាននរណាទៅហ៊ានគ្រប់គ្រងអីបានទេវាច្បាស់ជាពិភពលោកគេថ្កោលទោសជាពិសេសអង្គការសហប្រជាជាតិហ្នឹងគឺមានហេតុផលគ្រប់គ្រាន់តពេលតាក់ទងអ៊ីរ៉ង់វាអត់មានអ្នកណានិយាយទៅមានទឹកមាត់ប្រៃសោះព្រោះខ្លួនអ៊ីរ៉ង់ហ្នឹងវាក៏ក្រិចពេកវារកឲ្យគេអាណិតអត់បានខ្លាចជាជនរងគ្រោះអត់បានគាត់ជាជនរងគ្រោះនៃអំពើឈ្លានពានដោយខុសច្បាប់នៃច្បាប់អន្តរជាតិនិងធម្មនុញ្ញរបស់សហរដ្ឋអាមេរិកមែនហើយក៏ប៉ុន្តែគាត់មិនមែនជាជនរងគ្រោះនៃអ្វីដែលគាត់បានប្រព្រឹត្តទៅប្រជាពលរដ្ឋអ៊ីរ៉ង់រាប់សិបឆ្នាំមកហើយសម្លាប់មនុស្សរាប់ម៉ឺននាក់គ្រាន់តែបាតកម្មពីអាទិត្យសម្លាប់គេអស់ជាង30000នាក់បងប្អូនសាកគិតមើលមនុស្សមើលដូចសត្វធាតុចឹង30000នាក់ក្នុងរយៈពេល2សប្តាហ៍មេដឹកនាំនឹងក្រុមទាហានអ៊ីរ៉ង់អាចសម្លាប់មនុស្សបានហើយអត់មាននរណាកាត់ទោសផ្ដន់ទោសគាត់បានគេមកតវ៉ាដើម្បីឲ្យដូររបបដោយសារតែយើងធ្វើឲ្យរបបនឹងជិះជាន់គេឲ្យដល់ពេលគេតវ៉ាសម្លាប់គេបំបិតមាត់ចោលទាំងអស់ហើយយើងគិតថាអូមេដឹកនាំបែបហ្នឹងយើងអត់អាចទៅចាត់ការគាត់បានទេវាខុសច្បាប់អន្តរជាតិវាខុសធម្មនុញ្ញអាស៊ានវាខុសគោលការណ៍ត្រូវហើយវាខុសក៏ប៉ុន្តែយើងមើលថាតើពេលដែលអ៊ីរ៉ង់មានការដឹកនាំដែលមិនមានភាពផ្ដាច់ការតើប្រទេសនេះនឹងរីកចម្រើនប៉ុណ្ណាប្រជាពលរដ្ឋនឹងបានសេរីភាពប៉ុណ្ណាពិភពលោកនឹងមានសុវត្ថិភាពប៉ុណ្ណា